បងប្អូនប្រិយមិត្តទាំងអស់គ្នាវ៉ាន់វឿនចាប់ឆ្នោតប៉ះចំកីឡាករ Fabio បាទដែលជាដៃគូចាស់របស់ពេជ្រសម្បត្តិបាទ Fabio នេះពេជ្រសម្បត្តិនិយាយថាគាត់វាយមិនទៅទេហើយវាយពេជ្រសម្បត្តិត្រេតវិញផងដែរបាទអញ្ចឹងវ៉ាន់វឿនអាចថាជាការប្រកួតដ៏តានតឹងប៉ុន្តែយើងក៏មិនដឹងថាវ៉ាន់វឿនមានស្នៀតអីដែលអាចនឹងយកឈ្នះបាទពេលខ្លះយើងក៏ការគិតអាចនឹងគិតខុសក៏មិនដឹងដែរព្រោះវ៉ាន់វឿនជាកីឡាដែលល្អហើយគ្រប់គ្រឿងទៅផងយ៉ាងណាកីឡាករ Fabio គាត់បាននិយាយថាបាទគាត់សង្កេម50-50ទេសម្រាប់ការប្រកួតព្រោះគាត់មិនស្គាល់វ៉ាន់វឿនហើយការត្រៀមខ្លួនក៏បានល្អបំណងគឺបាទចង់យកឈ្នះវ៉ាន់វឿនហើយបន្តទៅគេថាសងសឹកពេជ្រសម្បត្តិបាទអញ្ចឹងសង្កេមថាថ្ងៃណាមួយបាទ Fabio មកនឹងអាចប៉ះពេជ្រសម្បត្តិម្ដងទៀតបាទ Fabio នេះគឺរឹងល្អមែនទែនក្តាប់ដៃក៏ច្បាស់អញ្ចឹងបាទវ៉ាន់វឿនតែធ្វើការធ្ងន់ណាស់ចាំមួយចាក់ស្ដាយបងប្អូនថាFabio ក៏ធ្វើបានល្អប៉ុណ្ណាវ៉ាន់វឿនធ្វើបានល្អប៉ុណ្ណាជួបគ្នានៅថ្ងៃស្អែកកម្មវិធី Boost Strong គុនខ្មែរបាទសិនជាវ៉ាន់វឿនឈ្នះហើយក៏វាយ Fabio ឲ្យសន្លប់មានឱកាសកាន់តែខ្ពស់ក្នុងការឡើងទៅយកឡាន Boost Strong មួយគ្រឿងបាទក្នុងនោះគឺមានបើសង្ឃឹមបាទបើសង្ឃឹមនឹងប៉ះកីឡាករថៃបាទ Pat Tat Hai ដែលជាកីឡាករដែលវាយក្នុងសវិន OTWS លីចម្រើនប៉ះកីឡាករភូមិឆៃថៃដែលល្អក្បាច់មែនទែនបាទហើយម្នាក់ទៀតគឺធុនយ៉ាងឡៃបាទធុនយ៉ាងឡៃប៉ះកីឡាករថងបាងសេរីចាស់បាទអញ្ចឹងយើងចាំមើលបងប្អូនទៀតថាកីឡាកររូបណានឹងបានឡានហើយ Fabio បាទគាត់និយាយជាភាសាអង់គ្លេសខ្ញុំក៏សួរជាភាសាអង់គ្លេសអញ្ចឹងការបកប្រែអាចនឹងខុសហើយដោយសារតែអង់គ្លេសគឺស្ទើរប៉ុន្តែព្យាយាមបាទសួរគាត់ខាតារៈតេតកាន់គាត់អញ្ចឹងណាអញ្ចឹងក៏អធិស្ស្រ័យបងប្អូនបាទសម្រាប់ការបកប្រែហើយការនិយាយភាសាអង់គ្លេសដែលមិនល្អរបស់ខ្ញុំអញ្ចឹងអរគុណច្រើនហើយក៏បាទជាសាយបងប្អូនទាំងទៀតជូនពរសុខល្អដល់គ្នា How are you? Good, good. How do you feel when you fight in Cambodia second time? Really good, really good. Very good. Good event and a exciting for tomorrow. Same last time. Same last time. This event is bigger than before. Yes. And the prize is one car. Yes. And the one that you fight, if he win, he go to fight the final to get the car. Okay. Do you know your opponent that you... I don't know my opponent. Yes, I know just today. You know only Sambat, right? Yes, yes, yes. Do you think if you can win or not? Same last time, fighting fight is... it's they with power, they with no power, but tomorrow I ready for everything. How many days that you prepare for fight tomorrow? I training every day. Okay, and do you think you want to revenge Pek Sambat? If I have chance for rematch with him, yes, I want, yes. Why not? I hope I one day. To see you and Sambat fight again, but okay. I think if you can win your opponent tomorrow, you will be have a chance to fight with Sambat. Why not? Yes. Okay. How many percent that you expect to fight tomorrow? I don't know. Same last time, I 50-50. Yeah. 50-50. Yeah, yeah. Okay. What do you want to say to your fan? Come tomorrow for even good strong and. See you at fight. Okay. Do you have other fight? I have every fight is other. Now every fight other. No, I mean your schedule for your fight.
Sorry? Schedule for your fight, mean your next match, next fight? Yes. In Thailand or somewhere? Next fight? No, and now I not have fight. Oh, only tomorrow? Yes, only tomorrow. Okay, thank you. Okay, thank you, Fabio.